សួស្តីពុកម៉ែបងប្អូនថ្ងៃនេះជួបអឺជាងដៃថ្មីទៀតហើយថ្ងៃនេះគឺខូចថ្មនិងអេក្រង់ទូរស័ព្ទនេះគឺជាប្រភេទ Oppo ហើយបន្ទាប់មកក៏សនំសាកត្រូវខូចទៀតបងប្អូនត្រូវបដូរទៀតអញ្ចឹងណាហើយបដូររួចអឺលេខកូដដៃក៏ត្រូវជាប់ទៀតយើងត្រូវដោះលេខកូដដៃដែរអញ្ចឹងពុកម៉ែបងប្អូនហើយទូរស័ព្ទបដើមនេះវាខូចច្រើនពុកម៉ែបងប្អូនវាខូចរហូតដល់ទៅ4មុខអញ្ចឹងយើងតម្លៃជួសជុលយើងគិតបានតែ2មុខអញ្ចឹងពេលខ្លះជាងគាត់លៃលោកបានលៃលោកអញ្ចឹងណាដោយសម្រាប់ខ្ញុំគឺទូរស័ព្ទនេះតម្លៃរៀងធូរដែរអញ្ចឹងខ្ញុំក៏គាត់ថាអត់សូវមានលុយយើងក៏លៃលោកឲ្យគាត់អញ្ចឹងទឹកចិត្តជាងដូចទឹកគេទាំងយើងគឺឃើញថាគាត់អត់លុយយើងក៏រៀបចំឲ្យគាត់ជារួចរាល់ជាស្ថាពរណាអឺដើម្បីឲ្យគាត់យកទៅប្រើបានអញ្ចឹងចំនួនយើងរៀបឲ្យគាត់ហ្នឹងអឺគាត់គិតលុយគាត់អស់តែត្រឹម150,000រៀលទេណាបងប្អូនអរ